ជំរាបសួរបងប្អូនទាំងអស់គ្នា។ឡានថ្មី model ថ្មីដែលទើបតែចូលមកកាន់ទីផ្សារប្រទេសកម្ពុជាយើងទេនេះគឺជារថយន្តដែលដំណើរការជាមួយនឹងប្រព័ន្ធសាំងលេខអគ្គិសនីតែម្ដងហើយគុណវិបត្តិដ៏ធំនៃរថយន្តនេះប្រហែលជាបងប្អូនអាចនឹងភ្លេចសាកថ្មឬក៏ភ្លេចចាក់សាំងតែម្ដងដោយសារតែសមត្ថភាពរបស់វាសាកភ្លើងមួយពេញចាក់សាំងមួយពេញហ្នឹងគឺអាចបើកបានរយៈចម្ងាយ1400គីឡូម៉ែត្រឯណោះខណៈដែលអគ្គិសនីរបស់វាគឺអាចរត់បានរយៈចម្ងាយប្រមាណ100គីឡូម៉ែត្រជាងអញ្ចឹងថ្ងៃនេះខ្ញុំនឹងលើករថយន្ត model ថ្មីនេះធ្វើបទបង្ហាញប្រាប់បងប្អូនទាំងអស់គ្នាខណៈដែលផ្នែកខាងក្នុងរបស់វាគឺជារថយន្តមួយដែលបានរចនាជាមួយនឹងកៅអីរហូតដល់7ឯណោះអញ្ចឹងរថយន្តនេះផងដែរសូមបញ្ជាក់ប្រាប់បងប្អូនទាំងអស់គ្នាថាគឺនាំចូលជាផ្លូវការនៅក្នុងរចនាសម្ព័ន្ធរបស់ក្រុមហ៊ុន SCB Cambodia តែម្ដងហើយចំពោះការរចនានៃរថយន្តនេះផងដែរគឺពិតជាមានលក្ខណៈថាតាក់ទាញមែនទែនជាមួយនឹងម៉ាកយីហោរបស់ CA គឺបានបង្ហាញយ៉ាងច្បាស់នៅផ្នែកខាងមុខនេះការ highlight ក៏ដូចជាការរចនាជាមួយនឹងប៉ាណាដែលមានលក្ខណៈថាជា chrome ដ៏ប្រណិតតែម្ដងហើយបើសិនជាបងប្អូនអោនមើលតែបន្តិចបាទបងប្អូនទាំងអស់គ្នានឹងមានឃើញជាមួយនឹង sensor គឺអាចការពារជាមួយនឹងខាងមុខក៏ដូចជាផ្នែកខាងក្រោយផងដែរផ្នែកចង្គៀងគុជនេះក៏មានលក្ខណៈថាជាពីរគ្រាប់ជាមួយនឹងការ design ជាមួយនឹង daytime running light គឺកាត់តតឹងនៃផ្ទៃរថយន្តនេះតែម្ដងតាក់ទងជាមួយនឹងផ្នែកចំហៀងវិញបងប្អូននឹងបានឃើញជាមួយនឹងកញ្ចក់ដែលមានសមត្ថភាពក្តោប automatic ហើយមានជាមួយនឹងមុខងារ blind spot ហើយការរចនានៃដៃទ្វារនេះផងដែរគឺជាដៃទ្វារចំនួនថ្មីដែលងាយស្រួលនៅក្នុងការប្រើប្រាស់សុំកញ្ចក់នេះក៏ highlight ជាមួយនឹង chrome ប្រណិតហើយបើសិនជាបងប្អូនក៏លេចមកមើលផ្នែកខាងក្រោយនេះវិញណា stop គេ design មកកាត់សេរីហ្មងបងប្អូនទាំងគ្នាមិនចាញ់ជាមួយនឹងឡានអឺរ៉ុបនោះឡើយតាក់ទងជាមួយនឹង stop នេះផងដែរគឺលក្ខណៈថាបែប 3D ហ្មងណាជាមួយនឹងការរចនាបែបកាត់តតឹងបែបនេះទៀតហើយជាមួយនឹង model S08DM នេះកុំឲ្យបងប្អូនមានការភ័ន្តច្រឡំអញ្ចឹងទ្វារខាងក្រោយនេះក៏លក្ខណៈថាជាអូតូដែរហើយបើសិនជាបងប្អូនបើកទ្វារខាងក្រោយនេះនឹងបានឃើញជាមួយនឹង រ៉េដូ ដែលមានបំពាក់មកស្រាប់លក្ខណៈថាជា រ៉េដូ original ហ្មងណាហើយកៅអីគឺ3ជួរបែបនេះបងប្អូនអាចធ្វើការផ្ដេកក៏បានអាចធ្វើការឲ្យកៅអីហ្នឹងងើបមកក៏បានដែរហើយចំពោះលក្ខណៈពិសេសនៃកៅអីផ្នែកខាងក្នុងនោះគឺបងប្អូនអាចធ្វើការកាច់តម្រេតក៏បានបាទទៅមុខថយក្រោយក៏បាននិយាយទៅគឺផ្ដល់ជាមួយនឹងជំរើសនៅក្នុងការប្រើប្រាស់ប្រចាំថ្ងៃធ្វើមិនឲ្យបងប្អូនមានផាសុកភាពមិនថាតែយើងទៅបើកបររថយន្តនេះផ្ទាល់ទេអ្នកដែលអង្គុយផ្នែកខាងក្រោយក៏ទទួលបាននៅផាសុកភាពកម្រិតខ្ពស់ផងដែរអញ្ចឹងរថយន្តនេះក៏មាននៅចំណុចពិសេសជាច្រើនទៀតដែលខ្ញុំនឹងប្រាប់បងប្អូនដល់គ្នានៅផ្នែកខាងក្នុងតែម្ដងដោយតែបានប្រាប់អញ្ចឹងកៅអីខាងក្រោយគឺអាចធ្វើបែបនេះក៏បានបាទតម្រេតទៅក្រោយក៏បានដែរបើសិនជាបងប្អូនរៀងស្ទើរចិត្តគឺអាចធ្វើការរំកិលបានចេះលយមែនតើហ្មងហើយអង្គុយឡើងស្រួលខ្លួនហ្មងហើយបើសិនជាត្រូវការភ្នាក់ដៃវិញណាគឺមាននៅកន្លែងនេះបាទហើយយើងអាចផ្ទុកនៅភេសជ្ជៈរបស់យើងបានទៀតណាហើយកុំបារម្ភទៅលើប្រព័ន្ធម៉ាស៊ីនត្រជាក់គឺបងប្អូនអាចសេរីប្រព័ន្ធម៉ាស៊ីនត្រជាក់នៅផ្នែកខាងក្រោយនេះគឺមានជាមួយនឹង touch screen នៅយើងហើយមានម៉ាស៊ីនត្រជាក់រហូតដល់2តំបន់ឯណោះដូចជាបានឃើញក៏ដូចជា USB Type C ផងដែរក៏លេចទៅមើលផ្នែកខាងលើគឺដំបូលអាចធ្វើការបើកបានប្រភេទជា panoramic sunroof តែម្ដងហើយសូមបញ្ជាក់ថារថយន្តនេះគឺកៅអី3ជួរហើយកៅអីខាងក្រោយវិញក៏មានលក្ខណៈថាទលាយគ្រាន់បើដែរបងប្អូនទាំងអស់គ្នាចូលមកកាន់ផ្នែកខាងក្នុងរឹតតែពិសេសហ្មងកៅអីគឺបញ្ជានៅកន្លែងជាងទ្វារនេះហើយជាមួយនឹងការ design បតុងចុចគេដូចត្បូងពេជ្រអញ្ចឹងហើយតាក់ទងជាមួយនឹងកៅអីនេះគឺមានជាមួយនឹងមុខងារក្តៅត្រជាក់ទៀតណាបងប្អូនទាំងអស់គ្នាហើយតាក់ទងជាមួយនឹងផ្នែកកណ្ដាលនេះក៏មានជាមួយនឹងកន្លែងផ្ទុកអីវ៉ាន់កន្លែងផ្ទុកកែវកន្លែងសាកថ្មទូរស័ព្ទឥតខ្សែរហូតដល់50វ៉ាត់ឯណោះហើយចំពោះចង្កូតវិញក៏ជាចង្កូតអេឡិចត្រូនិកផងដែរហើយតាក់ទងជាមួយពេលដែលចូលអង្គុយទៅគឺឡើងស្រឡះមុខស្រឡះមាត់ដោយសារតែនេះគឺជា SUV ខ្នាតធំណាបងប្អូនទាំងអស់គ្នាហើយប៊ូតុង start stop នេះក៏ design ដូចត្បូងពេជ្រអញ្ចឹងហើយចំពោះអេក្រង់វិញគឺមានចំនួន2ផងដែរនៅពីខាងមុខខ្ញុំនេះគឺជាអេក្រង់បង្ហាញទៅលើល្បឿននិងកម្រិតអាគុយថ្មដែលយើងអាចធ្វើដំណើរបានក៏ដូចជាប្រេងសាំងហើយចំពោះអេក្រង់ខាងស្ដាំនេះគឺជាអេក្រង់បញ្ជាទៅលើប្រព័ន្ធកៅអីក្តៅត្រជាក់ប្រព័ន្ធម៉ាស៊ីនត្រជាក់ក៏ដូចជាអាច connect ជាមួយនឹង Apple CarPlay Android Auto អីក៏បានមក CarPlay ផងដែរហើយចំពោះអេក្រង់នេះក៏ផ្ដល់ឱកាសឲ្យយើងនៅក្នុងការមើលកាមេរ៉ា540ដឺក្រេបានមកជុំរថយន្តហើយមានលក្ខណៈថាច្បាស់ល្អតែម្ដងបងប្អូនទាំងគ្នាចំពោះរថយន្តនេះគឺបំពាក់មកជាមួយនឹងម៉ាស៊ីន 1.5T 4ស៊ីឡាំងដែលអាចមានសមត្ថភាពផលិតកម្លាំងសេះបាន141 HP និងកម្លាំងរមួល525 Newton m ផងដែរបន្ថែមជាមួយនឹងទំហំថ្ម18.4 kW ក៏ដូចជាចម្ងាយអគ្គិសនីនឹងគឺអាចបើកបានរយៈចម្ងាយ120 km ស្តង់ដារ CLTC តែម្ដងហើយចំណុះប្រេងសាំងរហូតដល់70លីត្រទៀតនោះបងប្អូនគឺអាចបើកបានរយៈចម្ងាយ1400 km នេះបើតាម spec ដែលបានបញ្ជាក់មកប៉ុន្នេះគឺថាពិសេសខ្លាំងតែម្ដងចំពោះរថយន្តនេះផងដែរគឺត្រូវបាននាំចូលដោយរចនាសម្ព័ន្ធរបស់ក្រុមហ៊ុន HDB Cambodia ហើយចំពោះការធានាវិញគឺធានារហូតដល់100,000គីឡូម៉ែត្រឬក៏4ឆ្នាំទៅលើរថយន្តក៏ដូចជាធានារហូតដល់8ឆ្នាំឬក៏160,000គីឡូម៉ែត្រទៅលើប្រព័ន្ធអាគុយនិងម៉ូទ័រផងដែរអញ្ចឹងនេះគឺជារថយន្តមួយដ៏ប្រណិតស័ក្តិសមនៅក្នុងការប្រើប្រាស់លក្ខណៈគ្រួសារ7កៅអីនិងអាចបើកបរបានច្រើនស្ថានភាពផ្លូវហើយសិនជាបងប្អូនកំពុងតែមានចំណាប់អារម្មណ៍ក៏អាចមកបើកបរសាកល្បងបាននៅ showroom របស់ Suez Cambodia តែម្ដងនៅលើផ្លូវសហព័ន្ធរុស្ស៊ីពីខ្ញុំបាទមានតែប៉ុណ្្នឹងទេគោរពជម្រាបលាបងប្អូនទាំងអស់គ្នាបាទ។